ដីអ្នកទាំងអស់គ្នានេះលីលីហើយនេះខ្ញុំនឹងមកបោះដោះបៀមើលថាតើមានអ្វីសម្រាប់អ្នកទាំងអស់គ្នាសារដែលអ្នកគ្នាត្រូវដឹងណានៅក្នុងពេលនេះអញ្ចឹងនេះគឺជាការមើលទូទៅបើសិនជាត្រូវនឹងអ្នកគ្នាសូមទទួលយកបើសិនជាអត់នេះទេសូមទុកទៅឲ្យអ្នកផ្សេងទៀតទៅចោះមានមនុស្សច្រើនណាស់អញ្ចឹងគឺវានឹងត្រូវនឹងទៅដល់អ្នកដែលត្រូវឮត្រូវដឹងនេះខ្ញុំចង់បានស្លឹកបៀមួយនេះមានស្លឹកបៀ la concentration ជាមួយនឹងអូខ្ញុំចូលចិត្តមែនតើអ្នកនរគ្នាដោយសារតែនេះគឺមានហមពលភពសៅរ៍នៅក្នុងតារានិករ Gemini ភពសៅរ៍នៅក្នុងតារានិករ Gemini ណាតំណាងឲ្យមនុស្សម្នាក់ដែលធ្វើការច្រើនតែខំប្រឹងព្យាយាមមនុស្សដែលរបៀបថាហត់លើសធម្មតានេះហ่ะគឺមនុស្សម្នាក់ហ្នឹងឧទាហរណ៍ថាគឺជាសិស្សម្នាក់ដែលបានបន្ទុកល្អច្រើនដូចវាថាលេខ1ហ្មងហ្នឹងហើយ100លើ100អីចឹងទៅប៉ុន្តែមិនមែនដោយសារតែមនុស្សម្នាក់ហ្នឹងកើតមកឆ្លាតប៉ាកែគឺដោយសារតែគេពីមួយថ្ងៃទៅមួយថ្ងៃពីមួយម៉ោងទៅមួយម៉ោងខំប្រឹងមើលសភៅខំប្រឹងរៀនអីថ្មីថ្មីរហូតវឹកហាត់ខ្លួនឯងឲ្យល្អប្រសើរកាន់តែខ្លាំងទៅខ្លាំងទៅនេះគឺជាថាមពលតារានិករ Gemini ដូចរបៀបបែបហ្នឹងមិនបានន័យថាអ្នកដែលកើតមកមានដងទេពកោសលនឹងស្រាប់ talent ណាគឺមិនបានន័យថាអត់ល្អទេគ្រាន់តែថាអានេះបានន័យថាមនុស្សម្នាក់ហ្នឹងថាពលភពសៅនៅក្នុង Gemini ហ្នឹងណាគឺនឹងអាចជោគជ័យបាននៅក្នុងជីវិតឧទាហរណ៍ដូចវាដូចគ្នាដែរជាអ្នកជំនួញ businessman woman អីអស់ហ្នឹងណាគឺត្រូវការមានថាពលភពសៅក្នុង Gemini ហ្នឹងដើម្បីអាចឲ្យគាត់ជោគជ័យនៅក្នុងការរកស៊ីនៅក្នុងជំនាញព្រោះអីគឺត្រូវការខំប្រឹងច្រើនត្រូវការវិន័យត្រូវការរៀបចំ OK ហើយត្រូវការម្យ៉ាងទៀតតារានិករ Gemini គឺតារានិករឆ្លាតគួរសម OK បូករួមជាមួយនឹងភពសៅរ៍ដែលភពដែលតំណាងឲ្យការងារអ្នកនរគ្នាអញ្ចឹងគឺល្អមែនតើដោយសារតែដូចរបៀបថានេះពេលនេះ Gemini គឺនឹងផ្ដោតអារម្មណ៍ទៅលើរឿងអ្វីមួយចង់និយាយថាមនុស្សម្នាក់ហ្នឹងណានឹងផ្ដោតអារម្មណ៍ទៅលើរឿងអ្វីតែមួយគត់តែនៅនឹងធ្វើអាហ្នឹងហើយបានតែធ្វើអាមួយទៀតធ្វើអាមួយទៀតហើយបានតែធ្វើអាមួយទៀតដូចរបៀបបែបហ្នឹងនិយាយរួមទៅមានការផ្ដោតអារម្មណ៍ខ្លាំងដែលអត់បែកនោះទេដូចនៅក្នុងរូបនេះបង្ហាញអញ្ចឹងគឺផ្កាយហ្នឹងនៅចំចំណុចកណ្ដាលហ្នឹងអញ្ចឹងបានន័យថានេះនៅក្នុងពេលហ្នឹងអ្នកនរគ្នាមើលទៅបើសិនជាខ្វះនេះគឺជាពេលដែលអ្នកគ្នាត្រូវធ្វើបែបហ្នឹងព្រោះអីគឺអ្នកគ្នានឹងអាចទទួលបាននៅអំណោយផលនិងលទ្ធផលចេញមកវិញល្អសម្រាប់អ្នកគ្នាទោះអាចត្រូវការអ្នកគ្នាខំប្រឹងធ្វើច្រើនក៏ដោយប៉ុន្តែអ្នកណាដែលបានខំប្រឹងធ្វើច្រើនហើយណាគឺថាល្អហើយអ្នកគ្នាបន្តធ្វើទៀតបន្ទាប់មកខ្ញុំនឹងបោះបៀផ្សេងទៀតសម្រាប់អ្នកនរគ្នាតើមានអ្វីដូចរបៀបនៅក្នុងរូបនេះដូចគ្នាដែរខ្ញុំឃើញថានេះគឺមានមាត់បិទជាមួយនឹង Gemini គឺជាតារានិករមួយដែលនិយាយចុចចុចចុចចាច្រើនខ្លាំងមែនតើអ្នកដែលមានថាពល Gemini ខ្លាំងជាពិសេស Gemini ប្រច័នគឺអឺអូឡឡឡនិយាយអត់ចេះបិទមាត់សោះតែម្ដងចង់ពេលខ្លះអាចបង្ហាញអាចនិយាយនៅអ្វីដែលត្រូវនិយាយនេះគឺបិទមាត់ចង់បានន័យថាគឺអឺកាត់បន្ថយនៅការនិយាយឬក៏ការអួតអាងឬក៏ដូចរបៀបថាអាចនិយាយដែលអត់ប្រយោជន៍ហ្នឹងណាដើម្បីផ្ដោតអារម្មណ៍ទៅធ្វើអ្វីដែលត្រូវធ្វើដូចរបៀបបែបហ្នឹង OK ឃើញថាអញ្ចឹងចង់បានថាភពសៅរ៍ក្នុងការតារានិករ Gemini ខ្ញុំចូលចិត្តមែនតើបន្ទាប់មកមានស្លឹកបៀព្រះអាទិត្យនៅក្នុងតារានិករ Taurus ល្អដូចគ្នាដែរជាមួយនឹងស្លឹកបៀននេះគឺតំណាងថាអ្នកនរគ្នានឹងអាចនឹងទទួលបាននៅអ្វីមួយឬក៏អ្នកនរគ្នានឹងទិញអីមួយ OK acquisition គឺនេះអញ្ចឹងអាចទិញអ្វីទិញអ្វីមួយនឹងអាចជាលុយលុយអាចជា merci beaucoup អាចជាដីជាផ្ទះជាឡានឬក៏ជាទូរស័ព្ទកុំព្យូទ័រអីមិនហ្នឹងនិយាយរួមទៅវាគឺជាវត្ថុដែលយើងអាចចាប់បានគឺជាអ្វីដែលយើងអាចមើលឃើញជាមួយនឹងស្លឹកបៀនិងព្រះអាទិត្យនៅក្នុងតារានិករ Taurus នេះហើយដូចគ្នាដែរជាមួយនឹងស្លឹកបៀនឹងគឺតំណាងឲ្យថាអ្នកទាំងអស់គ្នាក្នុងពេលនេះអាចផ្ដោតអារម្មណ៍ទៅលើការរៀបចំខ្លួនឲ្យស្អាតបាតឬក៏បើអត់នោះទេគឺអាចត្រូវការអ្នកគ្នាធ្វើបែបហ្នឹងតែងខ្លួនឲ្យស្អាតបាតស្លៀកពាក់សិតសក់អីហ្នឹងមិនហ្នឹងឲ្យស្អាតបាតគឺដើម្បីធ្វើចែចង់ដូចវាបែបហ្នឹងដើម្បីដូចវាថាអឺជួបឲ្យអ្នកនេះអ្នកនោះពេញចិត្តមើលឃើញហ្នឹងឯងវាបែបហ្នឹងណាថាទៅកម្មវិធីហ្នឹងរៀបចំខ្លួនឲ្យស្អាតបាតជាពិសេសអ្នកនៅលាវហ្នឹងគឺមិនមែនគ្រាន់តែទៅចូលកម្មវិធីរៀបការគេទេ គឺដើម្បីទៅជួបមនុស្សដូចគ្នាដែរហ្នឹងណាហ្នឹងអញ្ចឹងគឺត្រូវរៀបចំខ្លួនឲ្យស្អាតបានហើយនេះខ្ញុំមើលទៅឃើញថានឹងអាចមានការ មានស្នេហាចូលមកប៉ុន្តែវាដូចមិនមែនជាអ្វីដែលជាត្រូវវាដូចវាគឺជាជាការចាប់ផ្ដើមតមកខ្ញុំនឹងនាំវាមើលទៀតតើមានអ្វីសម្រាប់អ្នកទាំងអស់គ្នាតើមានអ្វីសម្រាប់អ្នកដែលឃើញមើលវីដេអូនេះគេមានស្លឹកបៀ les secrets អអ្នកនរគ្នានេះគឺមានថាពលភពសុកនៅក្នុងតារានិករ Scorpio ជាមួយនឹងស្លឹកបៀននេះមើលដូចនិយាយនឹកឃើញហើយម្ដងឯនេះគឺមាត់បិទហ្នឹងណាបានន័យថាគឺនៅក្នុងពេលហ្នឹងរឿងអ្វីដែលអ្នកគ្នាអាចមានអាចជួបអាចត្រូវកុំប្រាប់គេទាំងអស់ជាពិសេសជោគជ័យហ្នឹងហើយជាពិសេសដំណឹងដែលពាក់ព័ន្ធជាមួយនឹងរឿងល្អជ័យជំនះការទិញនេះទិញនោះអីអស់ហ្នឹងណា okay គឺថាគេអាចមនុស្សទាំងអស់មិនមែនសិតតែគិតល្អនោះទេដូចរបៀបបែបហ្នឹងអញ្ចឹងគឺត្រូវរក្សាទុកនៅក្នុងចិត្តរបស់ខ្លួនឯងអត់អីទេណាហ្នឹងហើយទប់បានអត់គឺអាចកំបាំងរបស់ខ្លួនឯងហ្នឹងកុំឲ្យគេដឹងព្រោះអីអាហ្នឹងអាហ្នឹងខ្ញុំអត់ដឹងថាព្រោះអីនោះនោះទេគាត់ថានេះគឺត្រូវលាក់បែបហ្នឹងជាមួយនឹងថាពលនេះមកអាចថាចាំតតែបានស្រេចការអស់ហើយចាំនិយាយឬក៏ទុកឲ្យគេដឹងខ្លួនឯងទៅ okay នេះគឺសំខាន់មែនតើដែលអ្នកគ្នាអឺមានទិញអីមួយឬក៏អីក៏ដោយទុកនៅនឹងខ្លួនឯងនៅក្នុងចិត្តឬក៏តែជាមួយនឹងអ្នកចិត្តស្និទ្ធបំផុត okay ហ្នឹងគឺវាសំខាន់ខ្លាំងមែនតើអ្នកនរគ្នាអាចត្រូវរក្សានៅអាកំបាំងរបស់ខ្លួនឯងជាមួយនឹងស្លឹកបៀអឺជាពិសេសពាក់ព័ន្ធជាមួយនឹងជីវិតគូជីវិតស្នេហារបស់អ្នកទាំងអស់គ្នា okay គឺជីវិតស្នេហាមិនថាអឺជីវិតស្នេហានេះសង្កត់ថាអត់ត្រូវប្រាប់អ្នកណាទាំងអស់សំបីតែមិត្តជិតស្និទ្ធរបស់អ្នកនរគ្នាហ្នឹងហើយដូចវាបែបហ្នឹងឃើញថានេះនៅក្នុងពេលហ្នឹងមិនថាជីវិតអ្នកនរគ្នាជួបអីទេគឺអ្នកនរគ្នាត្រូវលាក់បាំងកុំឲ្យគេដឹងគឺដូចថាបើសិនជាគេសួរគឺដូចរបៀបនិយាយតិចថាកុំប្រាប់ការពិតអីចឹងណាគឺឬក៏អត់ដឹងទេធ្វើមិនក៏ដោយដូចថាកុំឲ្យគេដឹងនៅការពិតហ្នឹងហើយឬក៏ដឹងសាច់រឿងពិតទាំងអស់វាបែបហ្នឹងវាសំខាន់ដែលអឺអ្នកនរគ្នាចេះរក្សាតើមានអ្វីទៀតសម្រាប់អ្នកដែលកំពុងមើលនេះខ្ញុំមើលទៅឃើញថាអ្នកនរគ្នាអាចទិញអ្វីមួយហ្នឹង okay ឬក៏ជួបរឿងល្អជាពិសេសនៅក្នុងជីវិតគូរបស់អ្នកនរគ្នាណាអឺនៅក្នុងពេលហ្នឹងអាចថាមានតំណតំណងស្នេហាឬក៏មានមនុស្សចូលមកចាប់អារម្មណ៍អីចឹងទៅឧទាហរណ៍អ្នកខ្លះខ្ញុំនិយាយត្រង់ចង់អ្នកខ្លះគឺនិយាយថាជីវិតគូរបស់អ្នកគ្នាអ្នកគ្នាទម្លាប់នឹងផុសនៅក្នុងតាមបណ្ដាញសង្គមឬក៏គេឯងនឹងថាអ្នកគ្នាអឺមានតំណតំណងស្នេហាជាមួយនឹងអ្នកនេះអ្នកនោះណា okay អឺមិនថាជាអ្នកណានោះទេម្នាក់ហ្នឹងចង់ថាដៃគូរបស់អ្នកគ្នាមិនថាក្នុងនាមជាអីទេគឺគេដឹងរហូតហ្នឹងហើយអញ្ចឹងនេះអាចថាត្រូវការឲ្យអ្នកទាំងអស់គ្នារក្សានៅអាកំបាំងនៃជីវិតគូរបស់អ្នកទាំងគ្នានឹងខ្លះអាហ្នឹងមើលទៅឃើញថាដូច focus ទៅលើរឿងស្នេហាហ្នឹងតែម្ដង okay កុំនិយាយដូចរបៀបថាបោបាច់ថាអូម្នាក់នឹងរៀបរាប់ចេះប្រាប់អ្នកគ្នាស្រឡាញ់ចេះស្រឡាញ់ចោះឬក៏អ្នកទាំងពីរនឹងធ្វើចេះធ្វើចោះនិយាយនេះនិយាយនោះដូចរបៀបថាគឺនិយាយឲ្យតិចបំផុតពាក់ព័ន្ធជាមួយនឹងជីវិតគូរបស់អ្នកនរគ្នានឹងតែម្ដងប៉ុន្តែនេះហ្នឹងហើយដូចរបៀបឃើញថាមានស្នេហាចូលមកមានមនុស្សចូលមកនិយាយរៀបអឺចែចង់ឬក៏ហែហមវូអ្នកនរគ្នាហ្នឹងណាហ្នឹងហើយនេះបន្ទាប់មកមានអ្វីទៀតមានភព Venus មកពីរដង okay មានស្លឹកបៀឡាសុងទេនេះដូចគ្នាដែរអាចថានៅក្នុងពេលនេះអ្នកនរគ្នាអាចរៀងល្អឬក៏ប្រសើររីករាយអញ្ចឹងណាសូម្បីតែសុខភាពក៏អាចធូរស្រាយធូរស្រាលសះស្បើយអញ្ចឹងទៅហ្នឹងហើយគឺមានសុខភាពល្អហើយអឺមានកម្លាំងកំហែងហើយស្អាតបាតជាពិសេសរូបរាងស្អាតបាតទៀតហ្នឹងហើយ okay អញ្ចឹងក៏អាចធ្វើឲ្យមាននៃការចំណែនដូចគ្នាដែរហ្នឹងហើយចង់បានថាពេលខ្លះអឺដូចឧទាហរណ៍ហ្នឹងហើយអ្នកនរគ្នាស្អាតអីចឹងទៅហើយមានគេចែចង់អ្នកនរគ្នាច្រើនហ្នឹងដូចវាបែបហ្នឹងអាហ្នឹងជារឿងផ្ទាល់ខ្លួនរបស់អ្នកនរគ្នានោះទេបើសិនជាអ្នកនរគ្នាទៅប្រាប់អ្នកនេះអូថាមានមនុស្សចាប់អារម្មណ៍ស្រឡាញ់អ្នកនរគ្នាច្រើនមានមនុស្សខ្លះគឺគេអត់កាក់ខ្វល់ទេហើយផ្ទុយទៅវិញគេអាចនឹងគិតថាអូអ្នកនរគ្នាអឺរឹកពីឥឡូវស្អាតចឹងហើយអឺស្អាតចឹងហើយមានគេមកចាប់អារម្មណ៍ច្រើនហើយអួតគេដូចវាបែបហ្នឹងហ្នឹងហើយអញ្ចឹងអាហ្នឹងវាអាចជារឿងបែបហ្នឹងហើយរក្សានៅអ្វីដែលជារបស់ខ្លួនឯងមិនបានន័យថាឲ្យខ្លាយជាមនុស្សអឿទេណាកុំអឿពេកប្រយ័ត្នបាក់មុខវិញ Okay តើអឺមានអ្វីទៀតសម្រាប់អូនេះមានអក្សរឈ្មោះ okay អ្នកនរគ្នាអាចមានឈ្មោះឬក៏ត្រកូលចាប់ផ្ដើមដោយអក្សរ O អក្សរ L អក្សរ A អក្សរ S អក្សរ V អក្សរ E ហើយនិងអក្សរ J តើមានអ្វីសម្រាប់អ្នកដែលកំពុងមើលនេះខ្ញុំសូមដោះបៀថារ៉ូពី3ស្លឹកតើមានអ្វីសម្រាប់អ្នកដែលកំពុងតែមើលវីដេអូមានស្លឹកបៀ The Death ហើយស្លឹកបៀ The Knight of Swords នេះខ្ញុំមើលទៅឃើញថាមាន okay មានមនុស្សដែលអឺធ្លាប់មានតំណតំណជាមួយនឹងអ្នកគ្នាឬក៏ស្គាល់អ្នកគ្នាអីមិនចឹងណាហ្នឹងហើយមនុស្សម្នាក់ហ្នឹងគេដូចជាកែប្រែឬក៏ផ្លាស់ប្ដូរអី okay នេះគឺមនុស្សសាថ្មីម្ដងទៀតណាដែលដែលលើកនេះគឺអាចចូលមកលឿននិយាយអីលឿនច្បាស់លាស់ហើយចឹងតែមានស្លឹកពី Knight of Swords គឺនឹងចូលមកលឿនខ្លាំងមែនតើឬក៏រឿងស្នេហាហ្នឹងនេះគឺមានដំណឹងចូលមកឆាប់ឆាប់ហ្នឹងតែម្ដងគឺអាចជាមនុស្សដែលអ្នកគ្នានឹងអាចមានតំណតំណងល្អឬក៏សង្កត់ថារៀបការឬក៏ជាគូរបស់អ្នកគ្នាអីចឹងទៅហ្នឹងហើយ okay នេះឃើញថានឹងចូលមកលឿនខ្លាំងមែនតើឆាប់ឆាប់នឹងតែម្ដងមានស្លឹកវា Two of Cup នេះមកទៀតហើយមានស្លឹក The Death ហ្នឹងអាចថាគេមនុស្សចាស់ម្នាក់ហ្នឹងបានកែប្រែខ្លួនឯង okay ហើយអញ្ចឹងនេះគឺជាមនុស្សថ្មីទៀតដែលថ្មីស្រឡាងដែលដែលខុសប្លែកពីមុននេះចឹងទៅបានដែលកែប្រែឬក៏មនុស្សដែលនិយាយអីច្បាស់ច្បាស់ប៉ុន្តែនេះគឺជាមនុស្សដែលចិត្តរៀងត្រជាក់បានន័យថាគឺមិនមែនពាក្យនិយាយសម្ដីអីហ្នឹងគឺមិនផ្អែមល្ហែមខ្លាំងទេណាហ្នឹងហើយប៉ុន្តែនិយាយអីត្រង់ត្រង់ច្បាស់ច្បាស់អឺហើយអាចថាពេលខ្លះក៏ប្លែងដែរហ្នឹងហើយហើយមនុស្សដាក់ម៉ត់ចត់ okay ហើយសមហេតុផលមែនតើហ្នឹងហើយនេះគឺអាចមានមនុស្សបែបហ្នឹងចូលមកក្នុងជីវិតរបស់អ្នកនេះគឺលឿនឆាប់ខ្លាំងមែនតើជាមួយនឹងធាតុដាវគឺសឹងតែថាធាតុដាវដូចជាអឺលឿនធាតុដាវណោះធាតុដាវនឹងយឺតជាងធាតុភ្លើងអញ្ចឹងគឺប្រហែលអាទិត្យហ្នឹងហើយគឺក្នុងមួយអាទិត្យអីចឹងទៅចូលមកហើយនេះយ៉ាងយូរមួយអាទិត្យអីចឹងណាហ្នឹងហើយដូចវាមួយអាទិត្យឡើងច្រឡំយ៉ាងយូរចឹងទៅខ្ញុំឲ្យនិយាយហើយខ្ញុំអរគុណសម្រាប់ការទស្សនាមួយនេះខ្ញុំអរគុណដល់អ្នកដែលតែងតែគាំទ្រខ្ញុំរហូតមកហើយបើសិនជាអ្នកគ្នាថ្មីហើយបើចូលចិត្តវីដេអូហ្នឹងកុំភ្លេចជួយ like ជួយ subscribe ជួយ comment ឲ្យខ្ញុំមួយផងគាត់តែជួយ like ហើយ subscribe ក៏បានដែរឬក៏គាត់តែជួយ like ក៏បានដែរអីទេដើម្បីឲ្យខ្ញុំដឹងថាមានអ្នកចូលចិត្តចង់ទេ bye bye.